សួស្តីលោកនាងជាទីមេត្រីអាជ្ញាធរខេត្តឃ្លាំងនៃរបបអាណានិគមយួននៅថ្ងៃទី31ខែមករាឆ្នាំ2023នេះបានពិន័យលោកត្រាវស៊ីវជាសកម្មជនការពារសិទ្ធិខ្មែរក្រមចំនួនទឹកប្រាក់ជាង7លានដុងឬស្មើប្រមាណ320ដុល្លារសហរដ្ឋអាមេរិកពីបទចែករំលែកព័ត៌មានរឿងខ្មែរក្រមនៅលើបណ្ដាញសង្គម Facebook របបយួនបានចោទប្រកាន់លោកត្រាវស៊ីវពីបទអ្វីមួយដែលគេហៅថាកេងចំណេញលើសិទ្ធិសេរីភាពនិងបំពានលើផលប្រយោជន៍របស់រដ្ឋទោះបីយ៉ាងនេះក្តីយុវជនខ្មែរក្រមរូបនេះអះអាងថាលោកនឹងមិនបង់ប្រាក់ពិន័យទៅឲ្យអាជ្ញាធររបបអាណានិគមយួនទេដោយសារលោកមិនបានប្រព្រឹត្តខុសច្បាប់ដោយការចោទប្រកាន់នោះឡើយការពិន័យប្រាក់នេះបន្ទាប់ពីរបបយួនបានកោះហៅលោកត្រាវស៊ីវទៅសួរចម្លើយនិងធ្វើទារុណកម្មនៅការិយាល័យនគរបាលយួននៅថ្ងៃទី20ខែមករាឆ្នាំ2023កន្លងទៅនេះលោកត្រាវស៊ីវត្រូវអាជ្ញាធរយួនកោះហៅទៅគម្រាមកំហែងចំនួន3លើករួចមកហើយដោយហាមមិនអោយបង្ហោះព័ត៌មានទាក់ទងនឹងប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រមនិងសៀវភៅឯកសារស្តីពីសិទ្ធិជនជាតិដើមរបស់អង្គការសហប្រជាជាតិដែលលោកចែករំលែកតាមបណ្ដាញសង្គម Facebook ដំបូងឡើយអាជ្ញាធររបបយួនចោទរូបលោកអំពីបទអ្វីមួយដែលគេហៅថាបំពានលើសិទ្ធិសេរីភាពស្របច្បាប់នៅក្នុងប្រទេសវៀតណាមតែក្រោយមកពួកគេបានកែប្រែបទចោទនេះដោយថាលោកត្រាវស៊ីវបានទាញយកផលប្រយោជន៍ពីការប្រើប្រាស់បណ្ដាញសង្គមដើម្បីផ្ដល់និងចែករំលែកព័ត៌មានក្លែងក្លាយឬព័ត៌មានបំពុតបំភ្លៃបង្ខូចគេឈ្មោះស្ថាប័នឬអង្គការចាត់តាំងមូលបង្កាច់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលទៅវិញមុនពេលត្រូវពិន័យប្រាក់លោកត្រាវស៊ីវក៏ត្រូវអាជ្ញាធររបបអាណានិគមយួនហៅទៅឃុំសួរចម្លើយនឹងធ្វើទារុណកម្មអស់មួយថ្ងៃកន្លះនៅថ្ងៃទី20ខែមករាឆ្នាំ2023នៅការិយាល័យនគរបាលយួនហើយសាព័ន្ធខ្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកក៏បានចេញសេចក្តីថ្លែងការណ៍បន្ទាន់មួយនៅថ្ងៃដដែលលើកឡើងថារបបយួនបានធ្វើទារុណកម្មមកលើសកម្មជនអហិង្សាខ្មែរក្រមខណៈដែលរបបកុម្មុយនីសមួយនេះសពថ្ងៃជាសមាជិកនៃក្រមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនិងជាប្រតិហត្ថលេខីនៃអនុសញ្ញារបស់អង្គការសហប្រជាជាតិស្ដីពីការប្រឆាំងនិងការធ្វើទារុណកម្មនិងការប្រព្រឹត្តឬការដាក់ទណ្ឌកម្មដោះឃោឃៅអមនុស្សធម៌ឬថកទាបផ្សេងទៀតដែលហៅកាត់ថា UNCAT តាមរយៈសេចក្តីថ្លែងការណ៍នេះដែរសហព័ន្ធខ្មែរកម្ពុជាក្រមក៏បានអំពាវនាវទៅសហគមន៍អន្តរជាតិអយស្នើទៅរបបយួនត្រូវគោរពសិទ្ធិជាមូលដ្ឋានរបស់ខ្មែរក្រមដូចជារបបយួនត្រូវរក្សាការបដិញ្ញាចិត្តរបស់ខ្លួនក្នុងនាមជាសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិក្នុងការអនុវត្តយ៉ាងពិតប្រកបនៅអនុសញ្ញារបស់អង្គការសហប្រជាជាតិស្តីពីការប្រឆាំងនិងការធ្វើទារុណកម្មនិងការប្រព្រឹត្តការដាក់ទណ្ឌកម្មដល់ឃោឃៅអមនុស្សធម៌ឬថកទាបផ្សេងទៀតដើម្បីបញ្ឈប់ការធ្វើទារុណកម្មលើសកម្មជនខ្មែរក្រមដូចជាករណីលោកត្រាវស៊ីវជាដើមត្រូវដោះលែងលោកត្រាវស៊ីវជាបន្ទាន់ហើយឈប់កោះហៅលោកត្រាវស៊ីវទៅជួបនគរបាលទៀតព្រោះគាត់ត្រូវតែមានសិទ្ធិសេរីភាពក្នុងការនិយាយចែករំលែកនិងបញ្ចេញមតិរបស់ខ្លួនដោយសេរីនៅលើបណ្ដាញសង្គមដោយដែលមានចែងនៅក្នុងសន្ធិសញ្ញាដែលវៀតណាមបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិ